គាត់បានធ្វើការវិញហើយជីវិតរបស់គាត់នឹងប្រសើរឡើងវិញខ្ញុំក៏មិនបាច់ជួយគាត់គ្រប់យ៉ាងនោះដែរការដែលយើងជួយគេច្រើនពេកអាចធ្វើឲ្យគេខ្លាចទៅជាមនុស្សដែលខូចមិនខិតខំប្រឹងប្រែងខ្លួនឯងនៅពេលយប់ឡើងចូលមកដល់កញ្ជ្រោងបានយកដុំមាសដ៏ធំមួយដាក់នៅចំពីមុខផ្ទះរបស់កុសលហើយនេះគឺជាដុំមាសតើហេតុអ្វីបានជាដុំមាសនៅមុខផ្ទះយើងអញ្ចឹងកាលដើមឡើយមានភូមិដាច់ស្រយាលមួយនៅក្បែរព្រៃធំក្នុងនោះក៏មានបរិសក្រីក្រម្នាក់ឈ្មោះកុសលគេរស់នៅតែម្នាក់ឯងនោះទេកុសលមិនមានទ្រព្យសម្បត្តិច្រើនឡើយប៉ុន្តែគេមានអ្វីមួយដែលមនុស្សជាច្រើនមិនមាននោះគឺជាការចិត្តល្អថ្ងៃនេះខ្ញុំគិតថាចូលព្រៃកាប់អស់យកទៅលក់សិនព្រោះខ្ញុំរស់នៅតែម្នាក់ឯងនោះទេបើសិនជាខ្ញុំមិនខំប្រឹងគឺគ្មានអ្នកណាជួយខ្ញុំឡើយរាល់ថ្ងៃនេះខ្ញុំមិនត្រូវការទ្រព្យសម្បត្តិអ្វីទេខ្ញុំសូមត្រឹមតែអាហារ3ពេលគឺគ្រប់គ្រាន់ហើយសម្រាប់ខ្ញុំនោះបន្ទាប់ពីនិយាយរួចកុសលគេក៏បានធ្វើដំណើរចេញទៅជារៀងរាល់ថ្ងៃកុសលតែងតែចូលព្រៃរកឈើនិងរកអាហារជីវិតរបស់គេលំបាកប៉ុន្តែគេមិនដែលធ្វើអាក្រក់ដល់អ្នកណានោះទេនៅពេលដែលចូលមកដល់ព្រៃជ្រៅគេបានឮសំឡេងស្រែកតិចចម្លែកមែនតើនេះគឺជាសំឡេងអ្វីទៅខ្ញុំតាមរកមើលសំឡេងនេះសិនពេលដែលកុសលបានទៅដល់គេបានឃើញសត្វកញ្ជ្រោងមួយក្បាលវាកំពុងតែចាប់អន្ទាក់របស់ព្រានព្រៃកញ្ជ្រោងវាភ័យខ្លាចនិងឈឺចាប់យ៉ាងខ្លាំងហើយភ្នែករបស់វាបានមើលទៅកុសលដូចជាកំពុងសុំជំនួយនៅទីនេះមានសត្វកញ្ជ្រោងមួយក្បាលឯងបានចាប់អន្ទាក់របស់ព្រានព្រៃទៅហើយតើយើងគួរតែជួយឯងដែរឬទេណូកុសលគេបានគិតមួយសន្ទុះបើយើងមិនជួយឯងនឹងស្លាប់ប៉ុន្តែបើសិនជាយើងជួយឯងច្បាស់ជាវាយប្រហារយើងជាមិនខានចុងក្រោយកុសលគេជ្រើសរើសយកចិត្តល្អដោយការជួយកាត់អន្ទាក់និងដោះលែងសត្វកញ្ជ្រោងកញ្ជ្រោងដ៏តូចអើយពេលនេះឯងមានសុខសុវត្ថិភាពហើយឯងឆាប់ចាក់ចេញពីទីនេះចុះហើយត្រូវតែរស់នៅឲ្យឆ្ងាយប្រយ័ត្នព្រិនព្រៃឃើញគេនឹងប្រមាញ់ឯងម្ដងទៀតកញ្ជ្រោងវាបានឈោមមើលមុខកុសលមួយសន្ទុះបន្ទាប់មកវាក៏បានរត់ចូលទៅក្នុងព្រៃយ៉ាងលឿនពេលនេះយើងជួយឯងបានហើយក៏ដល់ពេលដែលយើងត្រូវតែរកអោសដើម្បីកាប់ផងដែរមិនយូរប៉ុន្មានកុសលគេក៏បានត្រឡប់មកផ្ទះវិញប៉ុន្តែរឿងដ៏ចម្លែកនោះបានកើតឡើងគឺផ្ទះរបស់កុសលត្រូវបានភ្លើងឆេះធ្វើឲ្យជីវិតរបស់គេកាន់តែលំបាកហេតុអ្វីបានជាផ្ទះរបស់ខ្ញុំត្រូវបានភ្លើងឆេះអញ្ចឹងតើអាចចង្រៃណាជាអ្នកដុតព្រះជាម្ចាស់អើយខ្ញុំគឺជាកូនកំព្រារាល់ថ្ងៃខ្ញុំមិនដែលសាងអំពើអាក្រក់ដល់អ្នកណាឡើយតែហេតុអ្វីបានជាវាសនារបស់ខ្ញុំជួបរឿងបែបនេះបើផ្ទះរបស់ខ្ញុំត្រូវបានភ្លើងឆេះតើឲ្យខ្ញុំទៅនៅកន្លែងណាទៅព្រះអើយហេតុអ្វីក៏ទេវតាដាក់ទោសខ្ញុំមកឡើយបន្ទាប់ពីភ្លើងឆេះផ្ទះហើយកុសលគេគ្មានកន្លែងដែលត្រូវទៅនោះទេហើយអ្នកភូមិក៏មិនបានមកជួយគេទៀតគេចាប់ផ្ដើមគិតថាតើការដែលមានចិត្តល្អវាមានតម្លៃដែរឬទេមិនយូរប៉ុន្មានពេលយប់ក៏បានចូលមកដល់គេបានសម្រាកក្រោមដើមឈើដ៏ធំមួយសម្លឹងមើលព្រះច័ន្ទប៉ុន្តែសោកសោកស្រាប់តែមានសំឡេងមួយបានពន្លឺឡើងមកធ្វើឲ្យកុសលចាប់ផ្ដើមមានអារម្មណ៍ភ័យខ្លាចតិចចម្លែកមែននេះដូចជាសំឡេងឆ្កែចចកបន្តិចសំឡេងឆ្មាបន្តិចនៅទីនេះច្បាស់ជាមានសត្វព្រៃជាមិនខានកំពុងតែនិយាយគេបានឃើញសត្វកញ្ជ្រោងនោះត្រឡប់មកវិញលើកនេះសត្វកញ្ជ្រោងវាមិនបានរត់តាឡើយវាបានដើរមកជិតគេយឺតហើយដាក់អ្វីមួយនៅពីមុខគេវាគឺជាអាហារកញ្ជ្រោងឯងយកផ្លែឈើឲ្យយើងកញ្ជ្រោងឯងពិតជាសត្វចម្លែកមែនពេលនេះយើងកំពុងតែឃ្លានផងយើងសូមអរគុណឯងហើយណាផ្ទះរបស់យើងត្រូវបានភ្លើងឆេះហើយយើងមិនដឹងថាទៅកន្លែងណាឡើយប៉ុន្តែយើងមិនចោះចាញ់នោះទេចាប់តាំងពីថ្ងៃនោះមកសត្វកញ្ជ្រោងតែងតែយកផ្លែឈើមកឲ្យកុសលរហូតកុសលមានអារម្មណ៍ថាគេបានសត្វកញ្ជ្រោងជួយហើយគេចាប់ផ្ដើមខ្ជិលច្រអូសគេមិនចូលព្រៃទៀតទេហើយក៏មិនសាងសង់ផ្ទះថ្មីដែរគេរងចាំសត្វកញ្ជ្រោងជួយជាណែងអូយឃ្លានខ្លាំងណាស់ហេតុអ្វីបានជាសត្វកញ្ជ្រោងមិនយកផ្លែឈើមកឲ្យយើងអញ្ចឹងរាល់ដងថ្មនេះវាច្បាស់ជាត្រឡប់មកតែហេតុអ្វីបានជាមិនឃើញអញ្ចឹង
ថ្ងៃមួយកញ្ជ្រងមិនត្រឡប់មកវិញទៀតនោះទេធ្វើឲ្យកុសលខឹងយ៉ាងខ្លាំងប៉ុន្តែគេភ្លេចគិតថានេះមិនមែនជាកាតព្វកិច្ចរបស់កញ្ជ្រងឡើយនៅថ្ងៃដដែលនោះគេបានដេកអត់អាហារពេញមួយយប់ខ្ញុំរងចាំអាហាររបស់សត្វកញ្ជ្រងមួយយប់ទៅហើយមិនឃើញវាយកអាហារមកឲ្យខ្ញុំសោះហេតុអ្វីទៅកុសលឯងខ្លាយទៅជាមនុស្សខ្ជិលបែបនេះមួយរយៈនេះឯងពឹងផ្អែកលើកញ្ជ្រងរហូតគួរឲ្យអស់សំណាច់ខ្លាំងណាស់លោកអើយផ្ទះថ្មីក៏ឯងមិនធ្វើបែរជាមកអង្គុយសង្កត់នៅក្រោមដើមឈើនេះយើងខ្លាយទៅជាមនុស្សលោភលន់យើងខ្លាយទៅជាមនុស្សដែលខ្ជិលកុសលគេបានចងចាំថ្ងៃដែលគេជួយសត្វកញ្ជ្រងដោយមិនមានការរំពឹងអ្វីនោះឡើយយើងយល់ហើយយើងមិនគួរណាពឹងផ្អែកទៅលើសត្វកញ្ជ្រងទៀតនោះទេខ្ញុំនៅគ្មានកម្លាំងខ្លាំងដូច្នេះខ្ញុំត្រូវតែសាងសង់ផ្ទះថ្មីដើម្បីខ្លួនឯងមិនអាចដេករងចាំសម្ដេចដូចជាពេលនេះឡើយកុសលគេបានកាប់ឈើនៅក្នុងព្រៃម្ដងទៀតរួចយកមកសាងសង់ខ្ទមតូចមួយដើម្បីស្នាក់នៅបណ្ដោះអាសន្នសិននៅទីបំផុតយើងបានធ្វើផ្ទះថ្មីរួចហើយត្បិតថាវាជាខ្ទមក៏ដោយប៉ុន្តែទីនេះគឺពិតជាមានក្តីសុខខ្លាំងណាស់ខ្ញុំនឹងខំប្រឹងប្រែងបន្តទៀតខ្ញុំមិនខ្ជិលច្រអូសដូចជាពេលមុននោះទេកុសលគេមិនខ្ជិលទៀតនោះទេគេចាប់ផ្ដើមធ្វើការឡើងវិញសត្វកញ្ជ្រងបានមើលទៅកុសលពីចម្ងាយដូចជាមិត្តដ៏ល្អម្នាក់ប៉ុន្តែគេមិនមែនជាអ្នកផ្គត់ផ្គង់រហូតនោះទេគាត់បានធ្វើការវិញហើយជីវិតរបស់គាត់នឹងប្រសើរឡើងវិញខ្ញុំក៏មិនបាច់ជួយគាត់គ្រប់យ៉ាងនោះដែរការដែលយើងជួយគេច្រើនពេកអាចធ្វើឲ្យគេខ្លាចទៅជាមនុស្សដែលខូចមិនខិតខំប្រឹងប្រែងខ្លួនឯងយ៉ាងណាក៏ដោយខ្ញុំក៏សូមអរគុណដែរដែលអ្នកបានជួយខ្ញុំកាលពីថ្ងៃមុននោះពេលនេះខ្ញុំនឹងជួយអ្នកម្ដងទៀតបន្ទាប់មកខ្ញុំនឹងទៅរស់នៅកន្លែងផ្សេងហើយនៅពេលយប់ឡើងចូលមកដល់កញ្ជ្រងបានយកដុំមាសដ៏ធំមួយដាក់នៅចំពីមុខផ្ទះរបស់កុសលបន្ទាប់មកគេក៏បានរត់ចូលទៅក្នុងព្រៃហើយលេងត្រឡប់មកទីនេះជារៀងរហូតចំណែកឯកុសលវិញបន្ទាប់ពីគេភ្ជាប់ពីដេកនៅពេលព្រឹកគេក៏បានឃើញដុំមាសធ្វើឲ្យកុសលភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយនេះគឺជាដុំមាសតើហេតុអ្វីបានជាដុំមាសនៅមុខផ្ទះយើងអញ្ចឹងបើថាមានមនុស្សយកមកទម្លាក់ទីនេះក៏មិនសមដែរព្រោះទីនេះនៅឆ្ងាយពីភូមិខ្លាំងណាស់ឬមួយក៏ជាមិត្តកញ្ជ្រងដែលបានចូលមកឲ្យខ្ញុំទេដឹងត្រឹមត្រូវហើយវាមិនខុសនោះទេកញ្ជ្រងឯងបានជួយយើងសូមអរគុណឯងហើយកញ្ជ្រងអើយយើងនឹងប្រើដុំមាសនេះបង្កើតទៅជាប្រយោជន៍ហើយយើងនឹងឈប់ខ្ជិលទៀតហើយធ្វើល្អកុំរពឹងថានឹងទទួលបានល្អមកវិញកុំឲ្យអ្វីមួយទៅដល់មនុស្សលោភលន់ការពឹងផ្អែកអាចបំផ្លាញជីវិតអ្នកមិត្តភាពពិតប្រាកដមិនត្រូវគ្រប់គ្រងគ្នានោះទេ